ហេហេហេពូប៉ូលីសមានមកខាងនេះ ហីហើយគេស្អីហើយនេះបានឃើញច្រកចេញហើយមានសង្ឃឹមរស់ហើយយើង តែខ្ញុំគិតថាសង្ឃឹមងាប់ច្រើនជាងរស់ពូ ជេយោទីបំផុតយើងចេញពីលអាងនេះរួចហើយ ហើយកំណាល់អូយើងចេញមកផុតមែនតែយើងមិនដឹងថាពួកយើងនៅទីណានោះទេ ហេហេហេពូប៉ូលីសមានមកខាងនេះ ហីហើយគេស្អីហើយនេះបានឃើញច្រកចេញហើយមានសង្ឃឹមរស់ហើយយើង តែខ្ញុំគិតថាសង្ឃឹមងាប់ច្រើនជាងរស់ពូ យីអានេះបានចេញមកក្រៅហើយឯងខ្លាចងាប់អីទៀតតែចេញផុតពីនឹងទៅដល់ភូមិគេបាត់លើហើយ តែអញខ្លាចតាចេញអត់ផុតពីកណ្ដឹងនេះ ហេវាថៃបានចេញមិនផុតមកដល់ហ្នឹងហើយឯងចេញអីអត់ផុតទៀតហ่ะថានៅក្នុងជួរទៅខ្លាចចេញអត់ផុតជាអានេះនិយាយអាឡែសង្ស័យតអត់ផុតមែនដឹងហ่ะពូប៉ូលីសតោះយើងទៅក្រោយវិញអត់កើតទេ ចុះហើយវិធីហែងហ่ะសម្រាប់បានចេញមកដល់ហ្នឹងហើយហើយចង់ទៅជួយវិញហើយទៅងាប់ក្នុងលាងហ្នឹងមែន តែខ្ញុំថាបើងាប់ក្នុងលាងគីឡូសល់សាច់ខ្លះតែបើងាប់នេះសល់តែឆ្អឹងទេពូ ទេអានេះវិធីវាមិននិយាយផ្លាច់ផ្លាច់ទេ ពួកឯងកុំនិយាយលឺពេកងាកក្រោយមើល What the fuck អាពីរនេះថយក្រោយម្ដងមួយជំហានម្ដងមួយជំហានប្រយ័ត្នវាផ្អើលវើយ នៅបានទេទៅមុនសិនហើយ ចាំអញផងវើយ អាពីរនេះឯងកុំរត់លឿនពេកអីយ៉ាក្រុមឆែបអាយយបែកក្បាលអញហើយ ហើយចុះពួកឯងរត់ចុះតាមសម្រួលមកវិថីចាំឲ្យប្រមៀល តិចគ្រឿងក្នុងបាត់ទេដឹង ពមៀលក្បាលឯងអាបកាច់ចូលអញរត់ទៅគប់ជើងធ្លាក់មកថ្នាក់តាត់តងថ្នាក់តាត់តង មើលទៅពូប៉ូលីសឯងដូចជាវេទនាជាងគេជាងឯងហ្មងខ្លាមកទៀតហើយមិនប្រកាច់ងើបមកពូប៉ូលីស អញឈឺជើងហើយអញងើបអត់រួចទេ អញនៅបានទេឲ្យទៅមុនហើយ នៅចាំអីទៀតទៅ នៅបានទេទៅទៀតហើយ លាងនេះមានសពមានគ្រប់ត្មងហើយទៅទៀតហើយ ខ្ទេចហើយសក់អញអាបកាច់អើយ យ៉ាណាឡៃគិតគូរឿងសក់ទៀតណាទុកចោលនៅនឹងបាត់ឡើងឯង Bruh.